បាទសួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីបាទចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំនឹងមក review បង្ហាញជូនទៅដល់បងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹង website មួយដែល website នេះគឺមានឈ្មោះថា Nicepirate ឬក៏យើងធ្លាប់ហៅថាជា website ចោលសមុទ្រណាហើយ website វាបានចេញយូរឆ្នាំមកហើយជាទូទៅរៀងរាល់6ខែម្ដងឬក៏7ខែម្ដងវាតែងតែធ្វើការ update ថ្មីឬក៏ធ្វើការ restart ថ្មីបាទអញ្ចឹងនៅពេលដែលវាធ្វើការ restart ថ្មីគឺជាពេលដែលយើងអាចធ្វើការដាក់លុយវិនិយោគជាមួយវាដើម្បីទទួលបានផលចំណេញបាទអញ្ចឹងខ្ញុំសូមបញ្ជាក់បងប្អូនថាជាទូទៅរៀងរាល់6ខែម្ដងទើបវាធ្វើការ restart ឬក៏ reset ម្ដងអញ្ចឹងនេះជាឱកាសដែលយើងដាក់លុយដើម្បីទទួលបានផលចំណេញហើយបើសិនមកបងប្អូនទាំងអស់គ្នាដែលកំពុងមើលវីដេអូរបស់ខ្ញុំមួយនេះហើយមើលទៅឃើញរយៈពេលដែលខ្ញុំផុសគឺចាប់ពី2ខែឡើងទៅឬក៏1ខែកន្លះឡើងទៅបងប្អូនអស់គ្នាមិនចាំបាច់លេងជាមួយវាទេព្រោះថាវាលែងទទួលបានផលចំណេញហើយព្រោះថា website នេះគឺយើងដាក់លុយយើងគួរតែដាក់លុយចាប់ពីដំបូងទៅដែលយើងទទួលបានផលចំណេញសិនបើយើងឃើញវីដេអូរបស់ខ្ញុំហើយចាប់ពី2ខែឡើងទៅហើយអញ្ចឹងបងប្អូនមិនចាំបាច់ដាក់លុយលេងជាមួយវាទេបងប្អូនចាំលេងនៅពេលក្រោយទៀតចោះគឺវាបើបងប្អូនដាក់លេងនៅពេលនេះគឺវាអត់ទទួលបានផលចំណេញទេអញ្ចឹងការដាក់លុយជាមួយវាគឺយើងគួរដាក់លុយនៅពេលដែលវា restart ដំបូងឬក៏ reset ដំបូងទើបយើងទទួលបានផលចំណេញហើយចំពោះវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីវិធីការចុះឈ្មោះលេងជាមួយវាហើយ website វាទើបតែចេញបានប្រហែលជាវាទើបតែ reset បានប្រហែលជាមួយអាទិត្យទេអញ្ចឹងនេះគឺជាឱកាសដែលយើងអាចទទួលបានផលចំណេញពី website Nicepirate ឬក៏ចោលសមុទ្រមួយនេះហើយបាទឥឡូវគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការចុះឈ្មោះលេងជាមួយវានិងរបៀបលេងឲ្យបានត្រឹមត្រូវដើម្បីទទួលបានផលចំណេញពី website Nicepirate មួយនេះបាទចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចាប់អារម្មណ៍ចុះឈ្មោះរកលុយជាមួយ website មួយនេះហើយបងប្អូនដែលកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទគឺបងប្អូននឹងឃើញសញ្ញាព្រួយនេះមួយបាទចឹងបងប្អូនចុចលើសញ្ញាព្រួយនេះមកបន្ទាប់ទៀតបងប្អូនចូលមករក link ខាងក្រោមដែលខ្ញុំនឹងដាក់ថាចុចលើ link ខាងក្រោមដើម្បីធ្វើការចុះឈ្មោះបាទចឹងបងប្អូនឃើញ link ពណ៌ខៀវៗហ្នឹងចឹងបងប្អូនចុចលើវាមកបន្ទាប់ទៀតគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់នៃ website ចោលសមុទ្រនេះតែម្ដងបាទចឹងបងប្អូនសូមធ្វើការរងចាំបន្តិចមកបាទគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់នៃ website នេះតែម្ដងដោយសារតែអ៊ីនធឺណិតរបស់ខ្ញុំរៀង slow ណាបាទអញ្ចឹងគឺវានឹងនាំបងប្អូនចូលមករកទម្រង់នៃ website ចោលសមុទ្រនេះហើយបាទអញ្ចឹងទម្រង់ដំបូងនៃ website នេះគឺវានឹងបង្ហាញជាភាសារុស្ស៊ីបាទព្រោះជា website របស់ប្រទេសរុស្ស៊ីហើយ website បានចេញយូរឆ្នាំមកហើយដូចខ្ញុំបានជម្រាបជូនបងប្អូនអញ្ចឹងថារៀងរាល់6ខែម្ដងគឺវានឹងធ្វើការ restart ឬក៏ reset ម្ដងហើយនៅពេលដែលវា reset ថ្មីគឺជាឱកាសដែលយើងអាចរកលុយបានជាមួយវាហើយwebsite ហ្នឹងគឺវាបងប្អូនឧទាហរណ៍ថាបងប្អូនកំពុងលេងហើយសម្រាប់តែបាត់ hero អស់រលីងអញ្ចឹងបងប្អូនមិនចាំបាច់ឆ្ងល់ទេវាជាពេលដែលវាធ្វើការ reset ហើយបាទអញ្ចឹងឱកាសនៃការរកលុយជាមួយវាដែលល្អបំផុតគឺនៅពេលដែលវា reset ថ្មីហ្នឹងហើយជាទូទៅវាអាចដើរបានចន្លោះចាប់ពី6ខែ7ខែឬក៏8ខែវាភាគច្រើនគឺវាអត់ក្រោម6ខែទេគឺវាដើរបាន6ខែតែម្ដងហើយឥឡូវនៅពេលយើងចូលមកដល់កន្លែងនេះគឺបងប្អូនអាចធ្វើការចុះឈ្មោះរកលុយជាមួយវាបានហើយអញ្ចឹងបងប្អូនត្រូវចុះមកកន្លែងនេះបាទចុះបងប្អូនឃើញកន្លែងនេះគេដាក់ពាក្យថា to come in និង register បាទអញ្ចឹងកន្លែងនេះសារតែវាបង្ហាញជាអក្សររុស្ស៊ីណាឥឡូវខ្ញុំសូមចូលទៅបង្ហាញនៅក្នុង browser ច្រំវិញបាទអញ្ចឹងនៅពេលវាបង្ហាញបងប្អូនធ្វើការជ្រើសរើស browser ដែលបងប្អូនគួរតែជ្រើសរើសគឺជា browser ច្រំឥឡូវខ្ញុំសូមចូលទៅបង្ហាញ browser ច្រំជូនបងប្អូនវិញបាទអញ្ចឹងដូចខ្ញុំបានជម្រាបជូនបងប្អូនអញ្ចឹងនៅពេលដែលបងប្អូនចុចនៅលើ link របស់ខ្ញុំណាគឺវានឹងនាំបងប្អូនឬក៏បង្ហាញបងប្អូនជាមួយ browser ដែលអាចយើងធ្វើការចុះឈ្មោះបាទអញ្ចឹង browser ដែលល្អសម្រាប់ធ្វើការចុះឈ្មោះជាមួយ website មួយនេះគឺបងប្អូនអាចជ្រើសយក browser ច្រំព្រោះថា browser ច្រំវាមានកន្លែង translate របស់វាឬកន្លែងអាចផ្លាស់ប្ដូរភាសាបានអញ្ចឹងបងប្អូនឃើញឥឡូវនេះជាវានៅក្នុងជាភាសារុស្ស៊ីឡើយទេអញ្ចឹងបងប្អូនកន្លែងមកខាងក្រោមកន្លែងនេះគេដាក់ពាក្យថា Google Translate ណាចឹងបងប្អូនចុចលើភាសាអង់គ្លេសវិញមកបងប្អូនឃើញកន្លែងនេះជាភាសារុស្ស៊ីចឹងបងប្អូនចុចដូរទៅភាសាអង់គ្លេសវិញមកគឺវានឹងផ្លាស់ប្ដូរទៅជាភាសាអង់គ្លេសហើយបងប្អូនអាចធ្វើការចុះឈ្មោះជាមួយបានចឹងបងប្អូនចូលកន្លែងនេះខ្ញុំសូមធ្វើការពង្រីកជូនបន្តិចបាទកន្លែងនេះគេដាក់ថា login to your account ចឹងបងប្អូនឃើញពាក្យពីរគេដាក់ថា to come in និង registration បាទចឹងពាក្យដែលបងប្អូនដែលត្រូវជ្រើសរើសសម្រាប់អ្នកថ្មីណាបងប្អូនជ្រើសរើសពាក្យថា registration នេះមកបាទគឺវានឹងនាំបងប្អូនចូលមកដល់ទម្រង់នៃការចុះឈ្មោះបាទចឹងដោយសារខ្ញុំធ្វើការចុះឈ្មោះហើយចឹងខ្ញុំគ្រាន់តែធ្វើការបង្ហាញគោលដល់បងប្អូនទេបាទចឹងខាងលើគឺជាឈ្មោះដែលបងប្អូនត្រូវតែលេងបាទចឹងឈ្មោះកន្លែងហ្នឹងបងប្អូនអាចដាក់មកបងប្អូនដាក់ឈ្មោះអីក៏បានដែរឧទាហរណ៍ថាបងប្អូនចង់ដាក់ឈ្មោះថាលើឈ្មោះខ្ញុំគឺឈ្មោះគេដាក់ថាយ៉ាងតិចគឺចាប់ពី4ពាក្យរហូតដល់10ពាក្យបាទចឹងឧទាហរណ៍ឈ្មោះខ្ញុំតារាបាទតារាយើងអាចថែមមកលេខមក168បាទចឹងមកហើយខាងក្រោមជា email របស់យើងបងប្អូនអាចបំពេញ email របស់យើងមក
ខ្ញុំចេះដាក់ទៅបាទ email របស់ខ្ញុំបាទបងប្អូនណាបំពេញ email របស់យើងឲ្យត្រឹមត្រូវមកបន្តមកទៀតខាងក្រោមគឺបងប្អូនត្រូវតែដាក់ជា password របស់យើងបាទ email ត្រឹមត្រូវមកបាទ .com បាទចាំបងប្អូនឃើញនៅពេលយើងបំពេញត្រឹមត្រូវគឺកន្លែងនេះខាងចុងគឺវា load គ្រីសបាទវា load គ្រីសណាហើយខាងក្រោមនេះគឺជា password បងប្អូនអាចបំពេញនៅខ្លួនឯងមកបងប្អូនចង់ដាក់អីក៏បានដែរសំខាន់ឲ្យវារឹងមាំតិចមកបាទបងប្អូនអាចដាក់ជាឈ្មោះរបស់យើងសំខាន់បងប្អូនដាក់ជាឈ្មោះលេខទូរស័ព្ទឬក៏អក្សរក៏បានដែរមិនចាំបាច់ជាលេខទូរស័ព្ទទេឧទាហរណ៍ថាដាក់ថា DARA បាទ DARA 168ហ្នឹងទៅហើយថែមដោយសញ្ញាឧទាហរណ៍ថាផ្កាយទងជប់អី add ហ្នឹងទៅអាហ្នឹងគឺជា password ដែលរឹងមាំបាទ password ដែលរឹងមាំគឺជា password ដែលផ្ដើមដោយអក្សរបន្តមកទៀតលេខហើយនឹងបញ្ចប់ដោយសញ្ញាហើយពីចុងក្រោយកន្លែងនេះគឺបងប្អូនត្រូវតែបំពេញកាបូបលុយ PayPal របស់យើងកាបូបលុយ PayPal នេះគឺបងប្អូនត្រូវតែដាក់កាបូបលុយ PayPal ថ្មីបាទកាបូបលុយ PayPal ថ្មីអញ្ចឹងសូមបញ្ជាក់ដូចគ្នាអញ្ចឹងតាសម្រាប់បងប្អូនដែលធ្លាប់បង្កើតជាមួយ account នេះរួចរាល់អស់ហើយបងប្អូនគួរតែលេខ account ចាស់របស់យើងមិនចាំបាច់បង្កើត account ថ្មីទេជៀសវាងគេចាប់ ISP បានប៉ុន្តែឧទាហរណ៍ថាបងប្អូនធ្លាប់បង្កើតហើយប៉ុន្តែបងប្អូនភ្លេច password អញ្ចឹងបងប្អូនអាចបង្កើតបាទបងប្អូនអាចបង្កើត account ថ្មីបានប៉ុន្តែបងប្អូនត្រូវតែប្រើប្រាស់ជាមួយ email ថ្មីបាទ email ថ្មីឈ្មោះក៏ថ្មីហើយលេខកាបូបលុយ Payer ក៏ថ្មីដែរបាទអញ្ចឹងលេខកាបូបលុយ Payer ខ្ញុំគិតថាបងប្អូនដែលជាអ្នករកលុយតាមអនឡាញគាត់ស្គាល់ហើយគឺផ្ដើមដោយអក្សរ P ប្រហែល P10 P20 អញ្ចឹងទៅបាទកន្លែងហ្នឹងវាច្រើនគឺ P10 P10 12បន្ថែមទៅបាទអញ្ចឹងបន្ទាប់ពីបងប្អូនធ្វើការបំពេញកន្លែងហ្នឹងហើយបងប្អូនចុចកន្លែងនេះ Amnor Robot ដើម្បីបំពេញកាប់ឆាបាទដោយសារតែខ្ញុំបានធ្វើការបំពេញហើយអញ្ចឹងខ្ញុំអត់ធ្វើការចុចឈ្មោះទៀតទេបើមិនបើយើងចុចឈ្មោះទៀតaccount គេអាចនឹងប្លុក account របស់យើងចោលតែម្ដងព្រោះថាគេឲ្យយើងលេងតែមួយ account ទេបាទនៅក្នុងមនុស្សម្នាក់គេឲ្យយើងលេងតែក្នុងមួយ account ទេបើមិនគេចាប់បានតែយើងលេងច្រើន account គេនឹងប្លុក account របស់យើងចោលទាំងអស់តែម្ដងបាទអញ្ចឹងសូមបញ្ជាក់បងប្អូនម្ដងទៀតកន្លែងហ្នឹងថានៅពេលដែលយើងមាន account ចាស់យើងគួរតែប្រើប្រាស់ account ចាស់របស់យើងដើម្បីលេងបាទវាអត់មានបញ្ហាទេប៉ុន្តែបើសិនបងប្អូនទាំងអស់គ្នាមាន account ចាស់ហើយយើងបាត់ password យើងអាចបង្កើត account ថ្មីបានប៉ុន្តែឈ្មោះត្រូវតែដូរ email ត្រូវតែដូរហើយលេខ account Payer គឺយើងអត់អាចយកកាបូបលុយ Payer ចាស់មកដាក់ទេដាក់កាបូបលុយ Payer ថ្មីបាទអញ្ចឹងសម្រាប់តែដែលគាត់ចូលមកបង្កើតថ្មីក៏អត់ពិបាកទេបាទអញ្ចឹងបន្ទាប់ពីបងប្អូនធ្វើការបំពេញអស់ហើយបងប្អូនចុចលេខពាក្យថា Amnor Robot ឬគេឲ្យបងប្អូនធ្វើការជ្រើសរើសជារូបភាពផ្សេងហើយបាទបំពេញកាប់ឆាហើយបងប្អូនចុចលេខពាក្យថា process នេះបាទ process ហ្នឹងហើយអញ្ចឹងគឺវានឹងធាក់ចេញបាទវាធាក់ចេញឲ្យយើងធ្វើការ login ម្ដងទៀតឲ្យយើង login ចូលមកកន្លែងនេះម្ដងទៀតបាទអញ្ចឹងបងប្អូនដើម្បី login បានបងប្អូនគ្រាន់តែយក email ដែលយើងបានធ្វើការបង្កើតណាបងប្អូនយក email ដែលយើងបានធ្វើការបង្កើតមកបំពេញកន្លែងហ្នឹងមកបាទបំពេញហើយទាំង email ទាំង password ហើយយើងចុចលេខពាក្យថា to come in បាទឥឡូវយើងសូមធ្វើការបំពេញកន្លែងនេះសិនព្រោះថាកន្លែងនេះជាការលាក់ខ្ញុំអត់បង្ហាញជូនបងប្អូនទេបាទអញ្ចឹងនៅពេលបងប្អូនអរគ្នាធ្វើការបំពេញជា password និង email របស់យើងរួចរាល់អស់ហើយណាចាំបងប្អូនចុចលេខពាក្យថា to come in នេះមកគឺវានឹងនាំបងប្អូនចូលទៅក្នុង account Nicepirate ឬក៏ website ចោលសមុទ្ររបស់យើងតែម្ដងបាទចាំបងប្អូនឃើញហើយនេះគឺជា website ចោលសមុទ្ររបស់យើងបាទឥឡូវខ្ញុំនឹងបង្ហាញបងប្អូនទូទ្រុសពីរបៀបលេងខ្លះៗណាព្រោះថាដើម្បីកុំឲ្យវីដេអូនេះវាចំណាយពេលវែងពេកគឺខ្ញុំនឹងលើកយកទៅវីដេអូក្រោយពាក់ព័ន្ធជាមួយនឹងការលេងបាទគឺអត់យូរទេហើយខ្ញុំថ្ងៃទៀតខ្ញុំធ្វើវីដេអូចេញមកហើយឥឡូវទៅពេលយើងចូលមកដំបូងអ្វីឲ្យយើងត្រូវធ្វើណាបងប្អូនត្រូវចូលមកកន្លែងនេះកន្លែងពាក្យថា collect profit នេះ collect profit ជាទូទៅគឺគេឲ្យយើងធ្វើការប្រមូលផលទ្រព្យសម្បត្តិដែលចោលសមុទ្រយើងរកបានណាប៉ុន្តែកន្លែងហ្នឹងតួយើងថ្មីគឺយើងអត់ទាន់មានអីទេប៉ុន្តែបងប្អូនត្រូវចុចកន្លែងហ្នឹងសិនអញ្ចឹងបងប្អូនចូលកន្លែងហ្នឹងសិនមកចុចកន្លែងពាក្យថា collect profit មកបន្តទៀតបងប្អូននឹងឃើញកន្លែងនេះកន្លែងហ្នឹងសម្រាប់បងប្អូនថ្មីគឺអត់ទាន់មានប្រមូលផលអីទាំងអស់បាទអញ្ចឹងសម្រាប់ខ្ញុំមាន hero ចោលសមុទ្រខ្ញុំខ្លះហើយអញ្ចឹងវាយើងអាចប្រមូលទ្រព្យសម្បត្តិបានខ្លះហើយដូចជាគិតជាគីឡូអញ្ចឹងទៅបងប្អូនថ្មីអត់ទាន់មានទេតែបងប្អូនត្រូវចុចវាចោលមកបងប្អូនចុចវាចោលមកបាទបងប្អូនចុចវាចោលហើយគឺរួចរាល់តែម្ដងហើយនៅពេលបងប្អូនដាក់លុយលេងគឺខ្ញុំនឹងបង្ហាញបងប្អូនហើយឥឡូវនេះគឺនេះគឺជារបៀបនៃការចុះឈ្មោះជាមួយ website នេះបាទអញ្ចឹងសម្រាប់វីដេអូក្រោយគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងការដាក់លុយនិងរបៀបនៃការលេងឲ្យបានត្រឹមត្រូវជាមួយ website ចោលសមុទ្រនេះតែម្ដងដើម្បីទទួលបានផលចំណេញព្រោះថាវាទៅតែចេញបានមួយអាទិត្យទេអញ្ចឹងអត់ជាបញ្ហាអីទេអញ្ចឹងវីដេអូក្រោយប្រហែលជា2ថ្ងៃទៀតគឺខ្ញុំនឹងបង្ហាញបងប្អូនហើយ
បាទចឹងចំពោះវីដេអូនេះដោយសារតែវារឿងចំណាយពេលវែងអញ្ចឹងខ្ញុំអត់ចង់បង្ហាញឲ្យវាវែងឆ្ងាយពេកណាបាទអញ្ចឹងកុំឲ្យបងប្អូនអស់គ្នាមានការធុញទ្រាន់ចុះវីដេអូក្រោយគឺខ្ញុំនឹងបង្ហាញបងប្អូនអស់គ្នាពាក់ព័ន្ធជាមួយនឹងការដាក់លុយវិនិយោគនិងរបៀបនៃការលេងឲ្យបានត្រឹមត្រូវជាមួយ website ចោលសមុទ្រនេះតែម្ដងបាទចឹងចំពោះវីដេអូនេះគឺខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងហើយសូមអរគុណទៅដល់បងប្អូនអស់គ្នាដែលបានចំណាយពេលដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតមកដល់ចប់ហើយសម្រាប់បងប្អូនអស់គ្នាចាំអានវីដេអូក្រោយៗពី channel របស់ខ្ញុំសូមបន្តចុច like Subscribe និងចុចនៅលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗពី channel របស់ខ្ញុំបាទសូមអរគុណសូមគោរពលា